គម្រប់ជំនាបសួរពេលមានដែលនិយមតាមណាស្ដាប់ប្រមាននឹងចំណែកដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអ្នកនាងខ្ញុំពោះធំ3ខែប្តីកាន់តែធនមមិនអោយទាស់ចិត្តនោះទេបាទប្រិយមិត្តរបស់យើងបាទអ្នកនាងខ្ញុំស្រីសុកាន្ដាបាទនៅពេលថ្មីថ្មីនេះបាទនាងបានពោះពោះ3ខែហើយបាទបន្ទាប់ពីមានការរៀបការនិងរស់នៅជាមួយនឹងគ្នាអស់ជាច្រើនឆ្នាំបាទជាមួយនឹងនាយកៃដរដែលជាអតីតតារាកំ pl ែងដ៏ល្បីបាទរបស់ស្ថានីយ៍ទូរទស្សន៍ CTN អ្នកនាងខ្ញុំមិនត្រឹមតែជោគជ័យបាទនៅក្នុងវិស័យកំ pl ែងប៉ុណ្ណោះទេចំណែកឯវិស័យបាទលក់ដីលោកក៏មានការជោគជ័យខ្លាំងនិងលក់ផលិតផលតាមអនឡាញបាទ NK របស់អ្នកនាងខ្ញុំបាទក៏ជោគជ័យខ្លាំងមិនធម្មតានោះឡើយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបាទតារាស្រីរូបនេះបាននៅតែគ្រប់គ្រងតំណែងជាកំពូលតារាកំ pl ែងបាទដ៏ល្បីនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN បាទមិនធំថយហើយការបាទគ្រប់គ្រងចំពោះនាងគឺមិនធម្មតានោះឡើយបាទដូច្នេះកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អ្នកនាងស្រីសូកាន់ដាហៅខ្ញុំមានផ្ទៃពោះជាង3កែហើយដែលជាតំណក់បាឈាមរបស់ស្វាមីថ្មីគឺលោកអ៊ំបាក្សត្រាហៅនាយកៃដោនៅក្នុងជំហានដើរបាមួយជំហានមួយជំហានបាននឹងក្នុងជំហានដំបូងបាព្រោះថាខ្លាចប៉ះពាល់ដល់បាទីរក់នៅក្នុងផ្ទៃអ្នកនាងបាខ្ញុំបានទៅចូលរួមពិធីឡើងផ្ទះនាយចើមនៅខេត្តកំពង់ស្ពឺកាលពីថ្ងៃទី9ខែមករាហើយធ្វើឲ្យភ្ញៀវជាច្រើនចាប់អារម្មណ៍ព្រោះតែស្វាមីរបស់នាងបាននាយកៃដរថ្នាក់ធនំបាអោបពីមុខអោបពីក្រោយពីព្រោះថាខ្លាចប្រពន្ធដួលហើយបាថ្នាក់ធនំបាប្លែកនិងកំ pl ែងបាចំពោះរូបភាពនេះខ្លាំងណាស់បាតាំងពីបាចុះពីលើរថយន្តរហូតបាដល់តុកម្មវិធីប៉ុន្តែទន្ទឹមនឹងគ្នានេះផងដែរបើក៏មានការខ្សឹបខ្សៀវច្រើនថាបើពេលខ្ញុំពោះធំហើយប្តីលោកកៃដនឹងបើបណ្ដាបើមុខនាយពេកមីបើនោះមិនដឹងថាបើអារម្មណ៍របស់នាយពេកមីដែលធ្លាប់បើមានព័ត៌មានថាខូចចិត្តបើដោយសារតែខ្ញុំរៀបការចោលយ៉ាងណានោះបើនៅឡើយនោះទេប៉ុន្តែបើអតីតកម្មករសំណងរូបនេះបើត្រូវបានអ្នកសារព័ត៌មានមួយចំនួនចោទសួរថាបើកាន់តែពឹងទ្រង់ដាក់បើអ្នកកាសែតពេលដែលបានល្បីឈ្មោះនេះដោយឡែកពេលដែលឃើញខ្ញុំបើដើរកាត់មុខទាំងបើពោះធំនោះពេលភ្ញៀវដែលអង្គុយលើតុកបាញ៉ាំអាហារពេលនោះពេកមីបាមិនចាប់អារម្មណ៍នោះទេព្រោះគិតតែបាក្រសោបបាននឹងប្រកបប្រកាសស្វែងរកលុយបាមូលនិធិដើម្បីជួយធ្វើផ្លូវបាចាក់បេតុងពីថ្នល់ជាតិបាមកកាន់ផ្ទះវិឡានេះជើងអ្នកសារព័ត៌មានយើងបានព្យាយាមទូរស័ព្ទទៅនាងបាទស្រីសូកាន់ណាហៅខ្ញុំជាច្រើនលើកបាទកាលពីថ្ងៃទី15ខែមករាប៉ុន្តែទូរស័ព្ទមិនចូលឡើយបាទទើបបាទមិនអាចសុំធ្វើការបញ្ជាក់អំពីនាងបានថាតើកូននៅក្នុងផ្ទៃរបស់នាងប្រុសឬស្រីនោះប៉ុន្តែបាទពេលនេះខ្ញុំបាទមានផ្ទៃពីមានផ្ទៃពោះមែនក៏តារាបើកំ pl ែងរូបនេះនៅតែធ្វើការងារសិល្បៈធម្មតាបើទាំងការលេងកំ pl ែងនៅ CTN និងការចិញ្ចៀងបើកាត់សក់តាមបើរោងការរបស់គេបើទោះរដូវបើប្រាំងនេះកំពុងតែបើក្តៅខ្លាំងយ៉ាងណាប៉ុន្តែបើវិស័យរលួយរបស់នាងនៅតែត្រូវបានខ្លាំងដដែល
គួរបញ្ជាក់ផងដែរថាមេម៉ាយកូនពីស្រីសូកាណាហៅខ្ញុំបានរៀបការជាមួយនឹងលោកអ៊ំក្សត្រាបាទហៅនាយកៃដោកាលពីថ្ងៃទី8ខែមករាបាទសំទោសខែសីហាឆ្នាំ2019ហើយខ្លាចទៅជាស្វាមីភរិយាស្របច្បាប់បាទប្តីប្រពន្ធបាទតារាកំ pl ែងមួយគូនេះបានពង្រែកបាទមុខរបរនៅក្នុងសិល្បៈនិងក្រៅសិល្បៈដូចជាពួកគេរកស៊ីលក់ដីឡូបាទលក់សាច់ក្រកនិងលក់បាទផលិតផលលេតាមអនឡាញជាដើមតែនៅពេលថ្មីថ្មីនេះខ្ញុំខកចិត្តបាទចំពោះសមត្ថកិច្ចចុះទៅបាទឆែកឆេរបាទរបស់នាងនៅក្នុងផ្ទះតែម្ដងព្រោះសង្ស័យថានាងលក់របស់คล้ายๆប៉ុន្តែបាទអើធ្វើឲ្យប៉ះពាល់ដល់អតិថិជនបើយ៉ាងណាស្វាមីរបស់នាងនាយកៃដោបើកាន់តែលើកទឹកចិត្តភរិយាជាបន្តទៀតដើម្បីពង្រឹងឲ្យវិស័យសិល្បៈនេះថែមទៀតបើពីព្រោះថាអាជីពមិនឋិតថេរបាទឡើយខ្ញុំបាននិយាយកាលពីថ្ងៃបាទរៀបការថានាងមានកូនបាទជាមួយនឹងបាទស្វាមីមុន2នាក់ទៅហើយអញ្ចឹងបាទក្រោយការរួចបាទជាមួយនឹងនាយកៃដោនាងនឹងចង់បានកូនបើបីថែមទៀតខណៈដែលនាយកៃដោថាបើបានកូនកាន់តែច្រើនកាន់តែល្អបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា